hard rock and pretty rock, black rock. តូចតូចនេះត្រៀមដាក់ឆ្នៃធំនេះថតផុសសម្រាប់លក់ធ្វើការតាក់តងបានជាវបន្តវិញម្ដុំហ្នឹងដឹងហើយប្រហែលចូល1គីឡូអីហ្នឹងនេះទាំងអស់ហ្នឹងម៉ៅហ្មងសាច់លោងលោងបាទលោងរឹងមិនដឹងថាអីទេ